បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺវាត្រឡប់មកជួបខ្ញុំសាជាថ្មីម្ដងទៀតហើយតម្រុយឆ្នោតយួនថ្ងៃនេះបាទចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកឲ្យតម្រុយឆ្នោតយួនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយសម្រាប់យកទៅផ្សងសំណាងនៅថ្ងៃទី11ខែ11ឆ្នាំ2020បាទចឹងសម្រាប់តម្រុយឆ្នោតនេះដែរដូចដែលខ្ញុំធ្លាប់និយាយប្រាប់ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នារាល់តែដងចឹងគឺយើងអាចយកទៅចាក់បានទាំងថ្ងៃនិងយប់រីឯមួយទៀតវិញតម្រុយឆ្នោតដែរខ្ញុំឲ្យទៅម៉ែបងប្អូនទាំងអស់គ្នាហ្នឹងគឺឲ្យយកទៅផ្សងសំណាងដោយហ្វ្រីតែម្ដងដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយមិនមែនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យលុយហើយបានឲ្យលេខទៅពុកម៉ែបងប្អូនទាំងអស់គ្នាគឺអត់ទេគឺខ្ញុំឲ្យលេខទៅពុកម៉ែបងប្អូនទាំងអស់គ្នាគឺឲ្យយកទៅផ្សងសំណាងដោយហ្វ្រីតែម្ដងដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទហើយសម្រាប់លេខដែលខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាគឺពុកម៉ែបងប្អូនទាំងអស់គ្នាចង់យកទៅចាក់ក៏បានមិនចង់យកទៅចាក់ក៏បានគឺខ្ញុំអត់បង្ខំពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទហើយសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមានលេខល្អៗសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងនៅថ្ងៃទី11ខែ11ឆ្នាំ2020បាទហើយមុននឹងខ្ញុំឲ្យតម្រុយឆ្នោតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែលខ្ញុំអាចខានធ្វើវីដេអូចំនួន2ថ្ងៃដោយសារតែខ្ញុំជាប់រវល់បាទជាងហើយគឺខ្ញុំអត់បានធ្វើតម្រុយឆ្នោតជូនពុកម៉ែបងប្អូនទាំងអស់គ្នាចំនួន2ថ្ងៃបាទជាងខ្ញុំសូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទហើយសម្រាប់ថ្ងៃនេះដែរគឺខ្ញុំសូមរើសសមាជិកចំនួន3នាក់បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលធ្វើជាសមាជិករបស់ខ្ញុំកុំភ្លេចជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយជួយទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ឬហើយជួយ Share វីដេអូរបស់ខ្ញុំផងខ្ញុំនឹង Add ពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដោយ Free តែម្ដងដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទជាងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាតើមានលេខប៉ុន្មានខ្លះដែលត្រូវយកទៅផ្សងសំណាងនៅថ្ងៃទី11ខែ11ឆ្នាំ2020បាទជាងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ87 95 63និងមួយខ្ទង់ទៀតគឺ25បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា87 95 63និង25រីឯលេខពិសេសសម្រាប់ខ្ទង់អូសយើងវិញមានលេខ0អូសនៅមួយខ្ទង់ទៀតគឺ10អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា0អូសនិង10អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ700 9គុតនៅមួយខ្ទង់ទៀតគឺ432បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា700 9គុតនិង432រីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ53 3576និងមួយខ្ទង់ទៀតគឺ67បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា53 35 76និង67បាទជាងខ្ញុំសូមបញ្ជាក់ទាំងអស់សារជាថ្មីម្ដងទៀតលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ87 95 63និង25បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា87 95 63និង25រីឯលេខពិសេសសម្រាប់ខ្ទង់អូសយ៉ាងវិញមានលេខ0អូសនិង10អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា0អូសនិង10អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ709គុត432បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា709គុតនិង432រីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ53 35 76និង67បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា53 35 76និង67បាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំនឹងឲ្យតម្រុយឆ្នោតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជារៀងរាល់ថ្ងៃវិញហើយចាប់ពីថ្ងៃទី11ខែ11ឆ្នាំ2020នេះបាទអញ្ចឹងសម្រាប់តម្រុយឆ្នោតយួននៅថ្ងៃទី11ខែ11ឆ្នាំ2020គឺខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏អត់មានអីទៀតដែរមានតែពាក្យជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ